ដោះមើលទៅមានតែ5គ្រាប់ទេឃើញដាក់ក្នុងនោះ10គ្រាប់1 2 3 5 6 6ទេអត់ដូចត្រូវទេ6លើស1 2 3 4 5 5គ្រាប់ទេបងប្អូនអើយមិនមែន6ទេ5គ្រាប់ទេជឿថា6អីជុំបាត់អសួរដោះមើលឲ្យវាជាក់ស្ដែងឲ្យយើងដាក់វាទៅវិញកុំឲ្យវាទៅម្នេញក្រែងលោវាបោកខ្លាំងឥឡូវនេះវាបោកហើយតែវាបោកមិនទាន់ខ្លាំង6គ្រាប់5គ្រាប់5គ្រាប់តម្លៃបើយើងគិតគេយើងទិញមកគេ5គ្រាប់5ដុល្លារតែយើងទិញម៉ូទ័រនេះបានថ្ម5គ្រាប់តែអស់តែ6ដុល្លារ6ដុល្លារប្រមាណ90បានម៉ូទ័រមួយយ៉ាងសំខាន់ទូលវិសនេះតែ5កាក់ទេគឺវាស្មើនឹង55សេន20វ៉ុល adapter 21វ៉ុលចាវាស្មើនឹង5គ្រាប់កម្លាំងវាស្មើតែថ្មកាត់ស្មៅដែរតែនេះមួយថ្មកាត់ស្មៅដឹងត្រូវគ្នាឬអត់តែសំខាន់ឥឡូវហ្នឹងវាបាត់អូខេប៉ុណ្ណឹងបានអរគុណបាយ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 ។